បាទខ្ញុំបានមាញ់តែស្មាតហ្វូនជួបគ្នាសារជាថ្មីបងប្អូនថ្ងៃនេះគឺជាថ្ងៃល្អសម្រាប់បងប្អូនហើយក៏ជាថ្ងៃដែលចូល iPhone X ដែរខ្ញុំបានមាញ់តែស្មាតហ្វូនផ្ដល់ជូនតម្លៃពិសេសសម្រាប់ពុកម៉ែបងប្អូនគឺចេញ promotion ចូលឆ្នាំខ្មែរតម្លៃផ្ដល់ជូនបងប្អូនត្រឹមតែ360ដុល្លារនិង380ដុល្លារទេដែលជាផលិតផលអាមេរិក LLA តែម្ដងបងប្អូនទស្សនាមើលទាំងអស់គ្នាកុំថាខ្ញុំចេះតែនិយាយពិតជាស្អាតមែនពិតជាល្អមែនពិតជាមានគុណភាពមែនផ្ដល់ជូនត្រឹមតែ360ដុល្លារទេបងប្អូនអើយហើយក៏ជាផលិតផលសំណុំស៊ីនក្រេត A តែម្ដងបាទអេក្រង់មិនមែនអេក្រង់ copy ទេបាទមិនមែនអេក្រង់យ៉ាទេมันមានខូចស្កេនទេកាមេរ៉ាមុខនិងកាមេរ៉ាខាងក្រោយល្អទាំងអស់បាទគឺកាមេរ៉ាខាងក្រោយទាំងពីរគឺច្បាស់ល្អនិងកាមេរ៉ាខាងមុខគឺច្បាស់ល្អតែម្ដងมันមានការជួសជុលឬក៏បើហើម៉ាស៊ីនត្រង់ចំណុចណាទេតែផ្ដល់ជូនបងប្អូនត្រឹមតែ360ដុល្លារស្អាតតែម្ដងនិងបងប្អូនដែលចង់បានផលិតផលមានគុណភាពសំណុំស៊ីនតែម្ដងគឺជាផលិតផលក្បាលគីមតែផ្ដល់ជូនបងប្អូនត្រឹមតែ380ដុល្លារទេមានឆ្នាំងមានកាសមានស្គីនមានស្រោមហើយតម្លៃនេះមិនធ្លាប់មានទេបាទនៅស្រុកខ្មែរលក់ជូនត្រឹមតែ380ដុល្លារទេបាទជាផលិតផលសំណុំស៊ីនមួយសេតតែម្ដងអញ្ចឹងបងប្អូនតែត្រូវការ iPhone X បាទលក់ឲ្យ360និង380អញ្ចឹងផលិតផលនេះគឺមានការធានាជូនពីហាងតតែម្ដងបងប្អូនត្រូវការកុំលេខដាក់លេខទូរស័ព្ទនិងទីតាំងចូលប្រອບសារពេកនិងបងប្អូននៅភ្នំពេញដឹកឲ្យចាំឲ្យលុយខ្ញុំបានមាញ់តិចសូមអរគុណសូមជម្រាបលាកុំភ្លេចជួយシェア10 20 30មកសូមអរគុណសូមជម្រាបលា